បាទសួស្តីភក្ត្រានេះមួលបងយួរក្នុងសុបិនអោរៀមកេងសងខឹងញោញឹមបានថ្នមស្នាដូនចិត្តប្រដោយជាដូនខារៀមមកហើយរួចនេះទៅវិញមិនខោគ្នាទេតែចិនបងគួចស្នាយរួយឆ្នាំគ្រប់ខែនៅចាំជាចាដូចជាប្រមុំខាងលំមកតាអូនសានដូចទេធីតាចិនដាវងវិញប្រដោយជាផ្សេងហូឡើយសាสายสนาปองจุกนธาหนึ่งสบันคือเชื่อกาเป็นได้เจ้นปราถนาเก็บเลยอายนาคือสนาหาบองจูนเสรยអូនសាដូចទេធីតាចិនដាវងវិញប្រដោយជាតែហូលើសែងសែងស្នាយពងជួបគាត់នឹងថាមិនសូបិនគឺជាការបិណ្ឌែចិនប្រាថ្នាស្នេហាបងជូនស្រីរៀមរៀបយកកងទៅអីមិនមែនណារៀម